剑指斜阳，让青山去平复那昏黄的伤。一句誓言，苍天为证，快意恩仇的较量是破除的坚强。我以为江湖有多远，天涯竟然在我眼前。我以为我身有三千，却载不住一个人。一生闯荡，侠骨柔肠，就被装不下阴狠的风霜。一直荒唐，天各一方，是谁一声吟唱，爱恨两茫茫。我以为江湖有多远，天涯竟然在我眼前。我以为我身有三千，却载不住一个人。如果再相见，这沧海桑田的巨变。เรื่องได้ปุ๊บปั๊บมาไอ้ตามเสิร์ฟเรื่องตรามันตรายนุ่งตายยังไม่จะหายตรามันตรายนุ่งบางยังไม่ตาไอ้จ้องปราบปกทาអញដែលជាឃាតករនៅក្នុងមន្ទីរតុងលិងសំបីតត្រាមន្ត្រីមួយក៏រកមិនឃើញដែរត្រានោះរកឃើញហើយក៏ប៉ុន្តែបើសិនជារកឃើញទៅហើយរឿងនេះចាំស្អីទៀតមកយកមកឲ្យលឿនឡើងបាទអូពុកធំត្រាមន្ត្រីរបស់គូសិនឈឹងត្រូវគេយកកំបិតកាប់កំទេចលើអសននោះមើលលិស្កតថាមកត្រាមន្ត្រីនេះទៅជាអញ្ចឹងតើវាមានអីខុសពីដៃអត់បានការនោះយកមកបានប្រយោជន៍ស្អីលោកពូពូកំខាំងក្រំតែគេត្រាមតាខ្ញុំជឿថាប្រហែលជានៅមានមជ្ឈបាយផ្សេងបងហងអ៊ីងឆាប់ប្រាប់លោកពូទៅតើមែនទេតើមានមជ្ឈបាយអីទៀតឬក៏ឲ្យអ្នកលេងរហ័សកម្មធ្វើឲ្យវាប្រែដូចដើមវិញពុកធ្វើត្បិតត្រានេះត្រូវបំផ្លាញប៉ុន្តែបើតាំងខ្ញុំនឹងអសន្នលើត្រានេះគឺបានដៅចុកនៅលើខ្លួនខ្មែងម្នាក់តើនេះជាការពិតអ្ហ៎ពិតអីពុកធំល្អណាស់បើអញ្ចឹងទោះបីជាប្រើវិធីសាស្ត្រអីក៏ដោយមជ្ឈបាយអីក៏ដោយត្រូវតែឆាប់រកក្មេងនោះឲ្យឃើញហើយយកស្នាមត្រាដែលបន្សល់ទុកនៅលើខ្លួនគេមកឲ្យបានខ្ញុំនឹងខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពខ្ញុំឲ្យតែមានដំណឹងខ្ញុំនឹងផ្ញើព្រៀបនាំសារនប់ដំណឹងនេះមកប្រាប់ដល់ពុកធំភ្លាមអីលឺគេតាមចាប់ណាស់ពីពុកតែគេមិនតាមចាប់ជឿទេណាគិតយ៉ាងម៉េចគេតាមចាប់យើងអើអីយ៉ាអញមិនកាទីនេះមានប្រហោងមួយអញ្ចឹងមានរូបចូលពូនចាប់ចុះតើនៅណាខ្លះជាចរិតអ្នកក្លាហានទន់ភ្លន់ជាចរិតព្រានារីបើសិនជាថាគេទាំងពីរអ្នកបានសមជាគូកនដូចជាមនុស្សឆ្កួតមកមើល
ពាក្យល្អពាក្យពេចន៍ល្អល្អណាស់បើអូនពេញចិត្តនឹងពាក្យពេចន៍របស់បងដូចទៅគូសង្គត់មកយ៉ាងម៉េចដែរជាប្តីប្រពន្ធនឹងគ្នាចាស់ទៅហើយនៅឲ្យអូនសង្គត់ទៀតអីអញ្ចេះចុះស្ាយហួងសួងខ្ញុំសុំស្បង់រស់ជាមនុស្សគ្រួសារស៊ីស្លាប់ជាខ្មោចគ្រួសារស៊ីម្យ៉ាងទេក្នុងជីវិតនេះបោះគឺជាបរិសុទ្ធទីមួយរបស់អូនគឺជាបរិសុទ្ធតែម្នាក់គាត់និងជាបរិសុទ្ធចុងក្រោយបំផុតរបស់អូនអីលបងលបងតាមយើងមើលមិនលបងទេសាមហ៎បើមិនទេសាលេខបានមើលឲ្យពួកឯងមិនលឺទីឯងនឹងຕ້ອງឈឹងនៅហួយយន់លើទេរំហើយនឹងស្អាតខាយាលបងហ៎លបងលបងភ្លេចឯង3ថ្ងៃក្រោយគឺជាថ្ងៃខួបប្រពន្ធលបងហ៎លបងមកនោះតើលបងសំដែរអត់ប្រពន្ធខ្ញុំដែលស្លាប់ទៅនឹងឯងនេះគិតយល់កណ្ណាប៉ណ្ណលបងហ៎លបងបានសន្យានឹងលបងធំទៀតណាលបងភ្លេចឯងលបងថា3ថ្ងៃក្រោយលបងនឹងទៅសំណាក់ហៃហ្វុងសែនម្ដាយបងភ្លេចឯងឯងទេសាអីដែរមិញក៏ឯងបាននិយាយដែរ3ថ្ងៃក្រោយគឺថ្ងៃខួបលបងបាញ់ចឹងលបងនាំពួកខ្ញុំទាំងពីរនាក់ចូលទៅផងដែរតែអាអូនសាន់ឯងយល់ថានេះជារឿងល្អហ៎បានកាលយល់ដឹងត្រូវតែមានកាលលបងហ៎អ្វីអ្វីមិនត្រឹមតែចំណាយប្រាក់ទេត្រូវប៉ះពាល់ដល់មនុស្សចិត្តណាស់ទៀតផងទាំងពីរបើចុះពួកឯងជួបប្រាក់ទៅរឿងបែបនេះទុកឲ្យលបងពួកឯងខាត់បងតែម្នាក់ឯងបានហើយហ៎យើងចូលទៅដើម្បីការយល់ដឹងរួចហើយចាំយើងជិះមកពន្យល់ឯងយ៉ាងមុតដែរពួកឯងគ្រាន់តែធ្វើការយល់ដឹងតាមយោបល់ទុកបើនៅហាក់បានទេយើងចូលទៅសិនហើយណាយ៉ាងទុកចាំជិះមកហើយទុកចាំជិះលោកបងយើងគ្មានគុណធម៌អីសោះបានបានតាបើលោកបងក៏អត់មានចិត្តធម៌ជាមួយយើងក៏បន្តថាយើងគ្មានគុណធម៌ល្អល្អមួយមិនឃើញនេះខាងមុខមានភ្លើងឃើញទេយើងចូលទៅមើលទៅអីអញ្ចឹងអញ្ចឹងទៅទៅមើលអើយកន្លែងស្អីណាអូអីយ៉ាអាចមកមើលស្អីហ្នឹងធ្វើស្អីហ្នឹងចេញមកខ្ញុំ
្នាំបាញ់ទៅពួកឯងពូននៅក្នុងនឹងវិបោសោះពេកទៅពួកខ្ញុំពីរនាក់ដើរដើរមកក៏មកដល់នេះទៅអ្នកទាំងពីរមានចិត្តណាតែខ្ញុំមិនបន្ទោសទេចង់មើលស្រីស្អាតមួយទឹកគឺជាចរិតរបស់មនុស្សប្រុសនៅណាឲ្យខ្ញុំស្អាតពីកំណាស់សុបិចតែមួយទឹកក៏អាចធ្វើឲ្យគេពុកកញ្ជ្រោលដែរកាពិតពួកខ្ញុំមើលមិនសូវឃើញទេខ្ញុំខ្វាក់មន់ទៅវិញចាប់ឡាចាប់ឡាពួកខ្ញុំគ្មានចេតនាទេខ្ញុំកុំអាចកម្រើកបានដែរចង់រត់ទេអ្នកទាំងពីរស្រីខ្ញុំចេញទៅចោលហើយវិវរថ្ងៃក្រោយនៅក្នុងពិភពគុណបើគេដឹងថាពួកខ្ញុំលួចមើលគេងុទឹកហើយត្រីគេចុចជីបចោទៀតដល់ពេលនោះនឹងមានមុខមាត់ស្អីមិនអាចប្រលប់ទៀតមែនទេបាទអញ្ចឹងខ្ញុំមកពេញបំណងពួកឯងទៅធ្វើខ្មៅចាស់អឺទីនេះគឺហាងងឹតទេបើចឹងខ្ញុំបងប្រាក់ឲ្យនាងយ៉ាងម៉េចដែរអ្នកណាត្រូវការប្រាក់ឯងយើងត្រូវការជីវិតពួកឯងអើកុំឈប់សិនទុកពួកគេទាំងរស់តុងឈិនគេទាំងពីរនាក់ប្រវត្តិមិនច្បាស់លាស់គួរឲ្យសង្ស័យម្យ៉ាងទៀតពួកគេបានដឹងពីផ្លូវសម្ងាត់យើងបើពួកគេគឺជាមនុស្សដែលរេចកាចាត់មកយើងមិនសម្លាប់គេខ្លាចតែមានគ្រោះទៅថ្ងៃក្រោយតាមមើលទៅពួកគេម្នាក់ធាត់ម្នាក់តូចគួរតែមិនបាញ់ខែរេចកាបញ្ជាមកទេមនុស្សធម្មតាមើលទៅអាចគិតថាពួកគេមិនមែនជារេចកាចាត់មកប៉ុន្តែមិនមែនដោយសារតែពួកគេមិនដូចជារេចកាចាត់មកហើយយើងត្រូវធ្វើប្រហែលនោះទេបើសិនជាពួកគេត្រូវរិះគាទិញទឹកចិត្តហើយយកមកធ្វើជាឆ្កែបំរើគេនោះតាមីងចង់ដោះស្រាយយ៉ាងម៉េចវិញខ្ញុំគិតថាយន្តល្អពួកយើងឆ្លេតឱកាសនេះប្រតិរណកម្មសួរចម្លើយពួកគេដើម្បីសួរឲ្យដឹងថាខារិះគាយកយ៉ាងលៀងហុងនាងនិងជន់ស្មោះត្រង់ដតីទៀតទៅទុកនៅកន្លែងណាប្រតិរណកម្មត្រូវហើយប្រតិរណកម្មនេះខ្ញុំប្រាប់នាងណារឿងនេះខ្ញុំពូកែណាស់ខ្ញុំអាចដកកញ្ចក់ពួកគេចេញមកផឹកផឹកបន្ទាប់មកទៅយកដបដាច់ទៅដបឡើងក្រហមអត់ទៅលើខ្លួនគេសប្បាយណាស់ណាមីងហ៊ូតើក៏ទៅឈឺណាស់ហើយប្រកាសហើយនៅមានទរណកម្មឈឺជាងនេះទៅទៀតឈឺជាងនេះទៅទៀតត្រូវហើយបើសិនជាយើងបកស្បែកគេចោលឲ្យអស់បន្ទាប់មកលាបអំបិលហើយយកម្សៅម្រេចមកលាបពីលើទៀតយកឃើញពួកគេឈឺហើយរើបំរាស់អាការៈវេទនាជាស្រាប់នេះហើយរត់ទៅសប្បាយទៅទៀតបងស្រីឬសម្ដេចបងស្រីដូចជាកំពុងអាំងសាច់ប៉ុន្តែក៏ដាក់ភ្លើងខ្លាំងពេកបងស្រីស្អាតទាំងពីរមិនក៏សម្ដេចអីពឹសពលខ្លាំងម៉ែធ្វើបាបពួកខ្ញុំពីរនាក់ខ្ញុំទុកអាកាសម្ដងទៀតមិននៅតែមិននិយាយត្រង់ទីខ្ញុំនឹងប្រតិរណកម្មហើយណាអូឥឡូវចេញចុះអ្នកទាំងពីរស្រាច់ជិបចោលខ្ញុំសិតទៅពួកខ្ញុំលុតជង្គង់សុំវរឲ្យអ្នកទាំងពីរទុកជីវិតឲ្យពួកខ្ញុំម៉ាសាន់ហ្វៃមិនក៏ចង់លុតជង្គង់វរគេអញ្ចឹងលោកតាមានប្រសាសន៍ថាកញ្ចុះញោមមិនសតមនុស្សប្រុសត្រង់ប្រាំហាត់មិនត្រូវអង្វរគេទេកូនប្រុសដូចជាមានសតមិនអាចលុចជង្គង់ដាក់ស្រីចាស់ទេអេអាឡាត់ឯងនេះឯងថាយើងចាស់ហេយើងចាស់ខ្លាំងណាស់យើងស្អប់គេថាយើងចាស់ណាស់យើងនឹងចាត់ការពួកឯងតែម្ដងអាយអើយអឺជឿណាស់ឈប់បាយខ្ញុំទៅរបស់គូតខ្ញុំមិនតន់ទៀតផងអេមិនក៏ហត់ឈាមអញ្ចឹងខ្ញុំគាត់ទៅបាយបន្តិចតាអេគេត្រូវរបស់ទៅដឹងមើលមើលមានអសមិនក៏ឆ្លាក់កោខ្ញុំអញ្ចឹងមិនចេះខ្មាស់គេទេអីពាក្យថាប្រុសស្រីមិនអាចប៉ះគ្នាបានទេមហាបណ្ឌិតថាងលីងគូធានឆេងអេគឺលោកម្ចាស់គូ
អីយ៉ាអាប្អូនមិនអាចដូចជាប្តីចាំមកសៀតខ្ញុំអញ្ចឹងអីមិននិយាយអ្វីសោះសុខចិត្តតែម្ដងអីយ៉ាសុខទុក្ខសំដៅសំដៅណានេះកំពុងធ្វើស្អីហ្នឹងហាខ្ញុំឃើញវាកូតក្មេងហ្នឹងសាច់ឡើងសខ្ចីមិនកូតខ្ញុំទេណាបងចេះលៀបថ្នាំទេតែឆ្ងាយតើខ្ញុំតើថាចាញ់ថាចាញ់តែនៃស្ងៀមចេះបង្កើតចេះចិញ្ចឹមទឹកជាស្រីពុតប្រកបលោកនេះជាមនុស្សប្រុងចេះមនុស្សលន់អីឃ្លានណាស់មែនទេខ្ញុំឲ្យខាងចង្ផុសរៀបចំមហោផាយអូពួកខ្ញុំពិតជាឃ្លានមែនណាស់យីមកណាប្រុសអរគុណហើយមីងហួរតែខ្ញុំមិនស្គាល់មីងផងមិនក៏មីងចិត្តទៅហៅខ្ញុំថាសម្លាញ់សម្លាញ់អញ្ចឹងក្រែងមិញមីងហៅខ្ញុំថាអូនណាតែមិនហៅឯងទេគឺហៅលោកមហាបណ្ឌិតកូធិនឆឹងអ្នកទាំងពីរស្គាល់តាខ្ញុំដែរមិនត្រឹមតែស្គាល់ទេម្យ៉ាងទៀតគឺមានទំនាក់ទំនងជ្រាលជ្រៅទៀតផងតាប៉ិតមីងហួរគឺជាភរិយាទី13របស់លោកមេតបសុងធីងពីបើមីងហួរស្គាល់គាត់ហើយហៅគាត់តាក់ស៊ីគូទៀតបើអញ្ចឹងគិតពីឋានៈនោះខ្ញុំគួរតែហៅថាលោកយាយហើយកំកំកំហៅខ្ញុំដូចជាចាស់ពេកអ្នកឯងហៅខ្ញុំថាមីងហួរដូចជាអ្នកផ្សេងទៅកូនក្មេងមិនយល់ការអ្នកប្រុសហៅគាត់ថាមីងហួរខ្ញុំហៅគាត់ថាយាយហួរអូមីងហួរសុំអភ័យទោសណាមីងហួរមានរឿងមួយខ្ញុំមិនយល់សោះបើមីងជាភរិយាលោកមេតបមិនគុំមិនជិះសេះធ្វើសង្គ្រាមបែរជាមកសងំនៅនេះធ្វើអីកាប់ពីមុនប្តីចៅមិនសិតខ្ញុំនោះក៏នៅប៉ាក់តងលីងដែរហើយទៅអ៊ុយចុងស៊ីននោះទម្លាក់ទៅលើកោះថាពុករលូវហើយថារឹបអងក្នុងពេលតែច្បុកច្បាល់នោះខ្ញុំបានលាក់របស់មានតម្លៃខ្លះហើយយករបស់ទាំងនោះមកបើកជួយយាកឡើយកាប់ពិតបំណងរបស់ខ្ញុំនោះគឺចង់យកកន្លែងនេះមកធ្វើការបិទបាំងដើម្បីទទួលយកជនស្មោះត្រង់ដែលអ៊ុយចុងស៊ីនតាមសម្លាប់តាមពិតលោកមិនតបសងអកុសលត្រូវស្លាប់ក្នុងគុកការពិតមីងហួរកំសត់ដូចខ្ញុំអញ្ចឹងចុះបងស្រីកំសត់ដូចខ្ញុំដែរទេខ្ញុំមិនចាំងលៀនឪពុកខ្ញុំក៏ជាមន្ត្រីរាជការដែរដែលសាតែគាត់នៅក្នុងប៉ាក់តុងលីងដូច្នេះក៏ត្រូវអួចចុងស៊ីនមួយបង្កាច់គាត់មកស្រុកកំណាត់វិញក៏ត្រូវគេចាប់ដាក់គុកឥឡូវបាត់ដំណឹងសូនឆឹងអាយ៉ាស្មមដល់ថាលើលោកនេះអ្នកទាំងពីរកំសត់ណាស់ណោខ្ញុំស្មានតែមានតែខ្ញុំដែលកំសត់ហើយសុយប៉ុន្តែកុំបារម្ភអីឲ្យតែខ្ញុំអាចរកឃើញលោកមិនតបយានពួកខ្ញុំប្រកាសជាអាយរយុទ្ធធរជូនអ្នកទាំងពីរមិនខានត្រូវមុនពេលលោកម្ចាស់ស្លាប់បានពឹងឲ្យខ្ញុំនាំអ្នកប្រុងទៅជប់លោកមិនតបយានឆុងហួនដូច្នេះព្រឹកស្អែកនេះខ្ញុំត្រូវទៅចេញពីទីនេះត្រូវលោកមិនតបយានហើយអេមិនបានទេលោកដឹងថាលោកមិនតបយានឯណាទេមិនដឹងទេលោកមិនតបនៅលីតង់ខ្ញុំមិនដែលទៅផងអ្នកឆ្ងាយពីជាណានរាប់ពាន់យូរឯណោះទុកចិត្តចាស់មីងហួរមិនមែនឲ្យលោកងំយឺនៗទៅរកមិនតបយឺនទេប៉ុន្តែមិនមែនពេលនេះប៉ុន្តែមួយរយៈមុនជឿបានបញ្ជាមនុស្សទៅរកខាងឲ្យទៅពួកលោកនៅក្នុងជួយយឺតឡើងដល់ស្ងប់ចិត្តនោះខ្ញុំយល់ថាប្រហែលថ្ងៃទីនឹងមានគេមកទទួលអ្នកទាំងពីរហើយមិនបានទេពួកយើងជាមនុស្សប្រុងត្រូវទៅរកស៊ីចិញ្ចឹមខ្លួនឯងមិនត្រូវដេកស៊ីនាទីនេះទេអីយ៉ាអោះអែនក្មួយសម្លាញ់ទុកចិត្តចាស់ណាកុំគួរសងនឹងមីងហួរអីត្រូវហើយអ្នកប្រុសគាត់មានចិត្តដំឡឹងពួកយើងកុំបដិសេធអីខ្ញុំយល់ថានៅទីនេះក៏ម្យ៉ាងដែរយើងនៅហូបចុកដេកឲ្យស្រួលខ្លួននៅទីនេះមួយរយៈទៅក៏មិនអីដែរណោះលោកកុំសង្ឃឹមលោកត្រូវពឹងលើខ្លួនឯងជួយជាលើខ្ញុំមិនដាច់ជួយមនុស្សទំនេរទេលោកមិនចេះអសោះនិងមិនចេះវិជាគុណអែនទុកចិត្តចាស់ការងារពិបាកពេកខ្ញុំមិនឲ្យលោកធ្វើទេខ្ញុំបានគិតរួចហើយ
ខ្ញុំប្រកាសជាជួយរៀបចំការងារដែលស័ក្តិសមនឹងលោកជាទីបំផុតការងារទេមើលមកទីនេះទីសកលទីសកលនិយាយនេះជាការពិតទេឪពុកដ៏ល្អរបស់ខ្ញុំហ៊ានទៅប្រឡូកជាមួយស្រីស្រីផងហ៎ណែនាងធំតាមធម្មតានាងធ្វើយ៉ាងម៉េចចំពោះពួកខ្ញុំគឺមានចិត្តគុណធម៌គិតដល់ពួកខ្ញុំណាមែនទេនិយាយរួមគឺល្អអញ្ចឹងមកពួកខ្ញុំមិនអាចកុហកនាងបានទៅបើពួកខ្ញុំកុហកនាងតើសំជាមនុស្សហើយខ្ញុំនឹងចាំងយ៉ាគឺត្រឡប់មករៀបការប្រាប់នាងពីរឿងនេះភ្លាមភ្លាមអ្នកបងអ្នកបងគូតគ្រប់គងលោកបងឲ្យបានស្រួលបួលហើយគាត់ទៅគូហាត់ពេចហើយគាត់ដឹងថាពីថ្ងៃទៀតគឺជាថ្ងៃគុកកំណត់ម្ដាយអ្នកបងគាត់នៅតែទៅកន្លែងព្រះផ្ដាំធ្វើអំពើព្រះផ្ដាំទៀតណាតើគុណធម៌គាត់ត្រូវឆ្កែស៊ីអស់ហើយអត់មានសល់អីទេស៊ីអស់អាលិញហ្មងមានចិត្តធម៌តតសោះណាច់គឺឆ្ងាញ់ឆ្ងាញ់តើអាយ៉ាអាយោយោយើងអាយោជឹងមកតែគូអាយមិនអាចទេណាអូយចង់បែកកញ្ញោដែរទៅពុកយើងហ៊ានមិនក្បែងម្ដាយយើងយើងមិនលើកលែងឲ្យគាត់ទេខ្ញុំត្រូវតែចាប់ឪពុកចិត្តសាវ៉ាខ្ញុំមកវិញឲ្យគាត់នោះជង្គង់នៅចំពោះមុខពលឹកខ្លាំងណាស់ខ្ញុំបើគាត់ហ៊ានតែប្រកែកមួយម៉ាត់ខ្ញុំមិនឲ្យគាត់ទៅចាប់ចិត្តប៉ុណ្ណឹងបានពេញហើយទឹកនេះបើនៅតែលាងតទៅទៀតហើយទឹកនោមទីតើលោកនិយាយស្អីជើងរបស់នាងបើឲ្យខ្ញុំលាងតទៅទៀតម្រាមដៃខ្ញុំនឹងប្រេះទៅជា6លោកគឺមានម្រាម6គ្រួសារលោកគឺមានម្រាម6ទាំងអស់មកក៏លោកនិយាយអញ្ចឹងតើតើតើចេញទៅលៀងជើងឲ្យហាច់ប្រែទឹកមុខភ្លាមចេញទៅមកគ្នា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 ស្មាតធ្វើឲ្យលៀងតែជើងមានពុកអាយកាត់មកដូចមិនគេខ្ញុំនៅទីនោះដើរលេងជើងឲ្យគេអាយពុកគេបាយសុបាយសាច់ខាក់ខ្អាយទៅវិញអាខាងនេះខាងនេះខាងនេះមានណាអោមីងហ៊ូបាច់ចង់បន្ទងគួរតែបន្ទោសថាជាតិមុនលោកអុចធូបមិនបានច្រើនតែចាប់ជាតិមិនបានចូលគ្រួសារអ្នកមីងបាត់ឲ្យតាមយថាកម្មតែមីងហ៊ូមីងគបនឹងមកធ្វើអីយើងមកប្រាប់ឲ្យជូតដែរនៅមានទីតែជូតមុខឲ្យស្អាតកុំធ្វើឲ្យភ្ញៀវភ័យណាទីសកត្រូវជូតដីទៀតអីនៅកន្លែងខ្ញុំនេះខ្ញុំជាអ្នកសម្រាប់ខ្ញុំឲ្យលោកធ្វើអីលោកត្រូវតែធ្វើតាមឲ្យលឿនណាតែបោះសម្អាតតែក្នុងតែក្រៅកុំរំខានខ្ញុំរស់ស៊ីជូតទៅថ្មីជូតដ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 ីលោកអពនេះជាបង្គួយធំដែលខ្ញុំយកមកជូនលោកពេលដែលលោកពិសាហើយខ្ញុំធានាថាដង្ហើមនឹងឈាមរបស់លោកនឹងដើរស្រួលហើយនឹងមានអាយុយឺនយូរពិតជារបស់ដែលកម្រមានមែនសូម្បីតែបង្គួយក៏អាចយកមកធ្វើជាថ្នាំបានដែរបង្គួយនេះនៅតំបន់អ៊ីណានកាលដែលវានៅតូចរស់នៅជាមួយឪពុកម្ដាយវាឪពុកម្ដាយវាស្រឡាញ់វាខ្លាំងណាស់ចេញទៅរកចំណីឲ្យវាអេតែដល់ពេលរដូវរងាអត់មានចំណីអាហារលោកដឹងថាយ៉ាងម៉េចទេបង្គួយក្មេងនេះក៏ឃ្លានហើយក៏ងាកទៅខាពុកម្ដាយវាស្លាប់ហើយសៀពុកម្ដាយវាតែម្ដងទៅ
ឯងនិយាយនេះគឺបង្កប់អត្ថន័យផ្សេងតើឯងចង់និយាយអំពីរឿងអីផ្សេងប្រាប់យើងមែនទេអាយ៉ាខ្ញុំមិនហ៊ានទេឯងមិនហ៊ានណាយើងដឹងហើយថាឯងមិនសូវពេញចិត្តនឹងហុងអ៊ីនទេក៏ប៉ុន្តែយើងបញ្ជាក់ជាច្រើនលើកច្រើនសារមិនចង់ឲ្យគ្នាឯងមានទំនាស់ផ្ទៃក្នុងទេឯងហ៊ានយកថ្នាំចិននេះយកមកធ្វើជាលេសទៀតហ៎សរុបសេចក្តីឯងមិនអាចទទួលយកហុងអ៊ីនឬក៏ឯងទុកសម្ដីយើងដូចជាខ្ចលទៅហើយឯងនិយាយប្រាប់យើងត្រង់មកលោកអប្រាជ្ញសម្ដីលោកគឺជាបញ្ជារបស់ខ្ញុំខ្ញុំថ្មីនឹងហ៊ានភ្លេចនោះប៉ុន្តែយ៉ាងម៉េចប៉ុន្តែឥឡូវនេះខ្ញុំគ្រាន់តែបារម្ភចំនួនលោកអប្រាជ្ញប៉ុណ្ណោះបើអញ្ចឹងឯងនិយាយទៅមើលតើយើងមានរឿងអ្វីដែលអាចធ្វើឲ្យឯងបារម្ភទៅពាក្យថាចាត់ការមិនអាចអត់មានលោកអប្រាជ្ញទេលោកអប្រាជ្ញស្រឡាញ់លោកមួយកងជាបែបនេះប៉ុន្តែឥឡូវនេះមិនដឹងជាលោកមួយតបជាគាត់មានចិត្តស្មោះចំពោះលោកវិញឬអត់ប្រកាសជាអញ្ចឹងហើយហុងអ៊ីនទុកយើងដោយជាឪពុកម្ចាស់របស់គេអញ្ចឹងយើងជួបគ្រោះថ្នាក់ជាច្រើនលើកគឺដោយសារតែមានវាទើបយើងអាចរួចខ្លួនបានកាលពីលើកមុននៅសំណាក់រស់គេដោយសារតែជួយយើងគេសុខចិត្តទទួលទុកដោយខ្លួនឯងប៉ុន្តែទីបំផុតគេអត់បានកាត់ដៃគេផងម្យ៉ាងវិញទៀតគេថែមទាំងដោះលែងជនក្បត់ទៀតលោកអប្រាជ្ញចំណុចទាំងពីរនេះលោកអត់មានសង្ស័យលើគេទេម្យ៉ាងវិញទៀតគេគ្រាន់តែជាកូនធន់មិនមែនជាកូនបង្កើតលោកទេខ្លាំធំលោកអប្រាជ្ញកុំខឹងខ្ញុំគ្រាន់តែចង់ឲ្យលោកបញ្ជាក់មើលថាតើលោកមីកងជាគាត់មានចិត្តស្មោះចំពោះលោកឬក៏គ្មានបានអញ្ចឹងយើងទុកឱកាសឲ្យឯងម្ដងទៀតទៅចុះក៏ប៉ុន្តែតើឲ្យយើងធ្វើយ៉ាងម៉េចទើបអាចដឹងពីចិត្តស្មោះរបស់ហុងអ៊ីនបានលោកអប្រាជ្ញទុកចិត្តចុះខ្ញុំមានជប់បាយល្អមួយអេមីងហួរមកហូបច្រើនយ៉ាងនេះហៅម៉ាសាន់ហ្វៃមកញ៉ាំដែរតើមិនបានទេអញ្ចឹងគេធ្វើខុសវិន័យនៅកន្លែងនេះយើងទៅចាំមកច្បាស់ណាម្ចាស់នឹងអ្នកបំរើមិននឹងអញគួយញ៉ាំតុកបាយតែមួយគាត់ដែរគាត់ជាមិត្តភក្តិខ្ញុំមិត្តភក្តិស្អីទៅគេគឺជាអ្នកបំរើអញគឺជាអ្នកប្រុសក្នុងសាលាតុងលីងកុំឲ្យបាត់បង់សមត្ថភាពណាឆាប់ញ៉ាំទៅលោកអប្រាជ្ញសំណាក់ព្រះមួយនេះគឺខ្ញុំធ្វើជូនលោកអប្រាជ្ញដើម្បីខ្ញុំហ៎ខ្ញុំគឺជាមនុស្សដើម្បីខ្លួនឯងសោយសុខហើយគៀបសង្កត់ពជារាហាលោកអប្រាជ្ញកុំខឹងខ្ញុំលើកគិតនិយាយថាពេលដែលលោកទំនេរគោអសាមើលសភុធនឹងសមាធិប្រាថ្នាជូនដល់ពជារាសូមឲ្យបានសុខដូច្នេះទើបខ្ញុំទៅរកជើងពូកែដើម្បីធ្វើសំណាក់ព្រះនេះជាកន្លែងស្ងប់ស្ងាត់មួយដើម្បីលោកសំណាក់ធំសង្ឃឹមថាលោកអប្រាជ្ញពេញចិត្តយល់ចឹងណាលោកមានចិត្តមែនបើអញ្ចឹងយើងទទួលយកទឹកចិត្តលោកទៅចុះណាហើយមួយរយៈពេលនេះដោយសារតែពួកជនក្បត់តុងលីងធ្វើឲ្យយើងបាយមិននឹកទឹកមិនស្រេកយើងគួរតែបន្ធូរអារម្មណ៍បន្តិចត្រូវតែសមាធិនិងរក្សាអារម្មណ៍ឲ្យស្ងប់ម្ដងលោកអប្រាជ្ញមានប្រសាទត្រូវលោកមីកងជីយល់ល្អលោកចូលទៅខាងក្នុងកុំដោះលោកអប្រាជ្ញទៅខ្ញុំមិនអាចជឿរឿងខ្មៅឬព្រះទេអេអាអេណានៅកំដរពុកធរទៅណា
ប្រពុកនៅមានពាក្យពេចន៍ជាច្រើនទៀតចង់និយាយជាមួយឯងបើលោកអបរាជមានផ្សាយចឹងទៅហើយលោកមេកងជាសូមលោកកុំបដិសេធអីចូលទៅក្នុងកំដោះគាត់ទៅខ្ញុំគ្រប់តាមបញ្ជាពុកធំលោកអបរាជសូមជួយល្អលោកមេកងជាឈប់សិនទុកដល់លោកនៅនេះហើយដល់ខ្ញុំម្ដងនៅឆ្ងាយពីខ្លួនខ្ញុំទៅគាត់ព្រះគឺជាកន្លែងស្ងប់ស្ងាត់ដល់លោកចំហាយពីឃាតច្រើនពេកហើយលោកទឹកនៅទីនេះចុះតើខ្ញុំថែរក្សាឬមួយក៏សូមបីតែសម្ដីខ្ញុំក៏លោកមិនជឿដែរសាច់គោម្ចាស់នេះឲ្យលោកញ៉ាំចឹងអូមិនបាច់ទេមិនបាច់ទេខ្ញុំមានម្ទេសក្រហមម្ចាស់ហើយលោកធ្វើការកម្លាំងបាយរាល់ថ្ងៃញ៉ាំតែម្ទេសហើយនឹងបាយចឹងសុខភាពលោកមិននឹងអាចទ្រាំបានអូសូមអរគុណដល់នាងតុងឈីដែលបានគិតគូរដល់ខ្ញុំជាងជាអ្នកធ្លាក់ខ្លួនដូចគ្នាជួយគ្នាគឺជារឿងធម្មតាទេត្រូវយើងសុទ្ធតែជាអ្នកធ្លាក់ខ្លួនដូចគ្នាប៉ុន្តែខ្ញុំចង់ញ៉ាំសាច់បើមិញហួតដឹងប្រកាសជាស្ដេចខ្ញុំលោកទុកចិត្តចុះថ្ងៃណាក៏ធ្វើសាច់ច្រើនដែរលោកញ៉ាំប៉ុណ្ណឹងគ្មានអ្នកណាដឹងទេអូអូត្រូវហើយសាច់ច្រើនដល់ម្លឹងបើក្វែងចောင်းស្ដាយណាខ្ញុំលាសិនហើយអូបាទបាទធ្លាក់ខ្លួនដូចគ្នាគេល្អនឹងខ្ញុំដល់ឬមួយក៏នាងមួយស្រឡាញ់ខ្ញុំចង់បានខ្លួនប្រាំខ្ញុំទេដឹងប៉ុន្មានឆ្នាំមកនេះឯងប្រឹងអស់ពីលទ្ធភាពបំរើជូនរាជការហើយក៏ស្មោះត្រង់នឹងពុកដែរឯងនឿយហត់ណាស់នេះជាកិច្ចការដែលខ្ញុំគូធ្វើពុកធំធ្លាប់អប់រំខ្ញុំថាត្រូវតែធ្វើជាមនុស្សដែលមានចិត្តស្មោះនិងកតញ្ញូពីនេះខ្ញុំចង់ចាំក្នុងចិត្តអងល្អកូនល្អពុកតែងតែចង់ជូនរបស់មួយយ៉ាងដល់ឯងដើម្បីតបស្នងចិត្តកតញ្ញូឯងអញ្ចេះចុះចិញ្ចៀនគុជមួយនេះពុកជូនឯងចុះណាទុកធំខ្ញុំមិនហ៊ានទទួលទេមនុស្សមិនមែនជារុក្ខជាតិអ្នកណាដែលគ្មានចិត្តធម៌នោះមុនពេលដែលពុកមិនទាន់ចូលរាជវាំងពុកក៏ស្រឡាញ់នារីម្នាក់ដែរពុកចង់យកចិញ្ចៀនគុជប្រចាំគ្រួសារនេះឲ្យទៅគេជាវត្ថុអនុស្សាវរីយ៍ក៏ប៉ុន្តែខាងគេយល់ថាពុកក្រពេកមិនត្រឹមតែមិនទទួលនោះទេថែមទាំងឲ្យគេមកវាយពុកទៀតតាំងពីពេលនោះមកពុកក៏ចូលរាជវាំងឲ្យគេក្រៀវហើយចិញ្ចៀនគុជនេះក៏នៅជាមួយនឹងពុកជារៀងរហូតក៏ប៉ុន្តែពុកគ្មានឱកាសយកវាទៅឲ្យមនុស្សដែលពុកស្រឡាញ់ទៀតទេខ្ញុំមិនហ៊ានទទួលអំណោយដែលមានតម្លៃដល់ម្លឹងទេសូមពុកធំយកទុកវិញចុះទទួលតាណាពាក្យចាស់លោកពលថាប្រុសស្រីធំឡើងត្រូវតែរៀបការពាក្យថាសង្គ្រោះសាននឹងការងារបុរសម្នាក់ត្រូវតែមានគ្រួសារមុនទើបអាចសម្រេចការងារទៅតាមក្រោយហុងអ៊ីណាតើឥឡូវនេះឯងមាននារីណាម្នាក់ដែលឯងពេញចិត្តហើយឬនៅឥឡូវជន់ក្បត់កាន់តែសាហាវហើយយើងមិនត្រូវកំចាត់បាក់ពួករបស់ទងលេងចោលអស់ទៀតខ្ញុំគ្មានអារម្មណ៍គិតពីរឿងស្នេហាទេអើយឯងមិនអាចនិយាយចឹងទេ
ពុកមិនចង់ឲ្យឯងដោយសារតែការងារហើយភ្លេចរឿងបុគ្គលនឹងធ្វើឲ្យខកខានកិច្ចការធំនៅក្នុងជីវិតឯងទេតាំងពីតូចមកឯងគ្មានឪពុកម្ដាយបើឯងជាកូនពុកធមមែនអញ្ចឹងទុកឲ្យពុកធមសម្រេចការជួសឯងចុះឯងនឹងហ្វាងចុងធំពេញវ័យជាមួយគ្នាហើយក៏ជាកូនមួយគូដែលយើងស្រឡាញ់បំផុតដែរបើសិនជាពូឯងយកគ្នាជាសាច់ញាតិអញ្ចឹងគឺអាចបញ្ចប់វិបត្តិមួយរបស់ពុកធមដែរណាប៉ុន្តែពុកធមពុកដឹងហើយឯងហើយនឹងហ្វាងចុងគឺមានតែទឹកចិត្តជាបងប្អូនមិនមែនស្នេហាទេក៏ប៉ុន្តែឯងទាំងពីរនាក់ទៅជាអ្នកដែលយើងជឿជាក់និងទុកចិត្តជាទីបំផុតអាអេណាឥឡូវនេះពុកដល់វ័យជរាទៅហើយណាកូនឬមួយក៏ឯងមិនអាចបំពេញបំណងប្រាថ្នាពុកបានទេអ្ហាពុកបើអញ្ចឹងស្អែកនេះពុកទៅសួរពីទឹកចិត្តហ្វាងចុងមកពុកឲ្យឯងពាក្យវាទៅចុងពុកធំប្រចាំធម្មនេះហុកអេណាអញអត់អីទេខ្ញុំមិននេះទេសេណាទុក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 ទៅសម្រាប់សិនទៅគេកាទីនេះទៅខ្ញុំដល់ស្រ័យបានអញ្ចឹងក៏បានលោកមិនកូនជីខ្ញុំមកយករបស់ខ្ញុំវិញរបស់លោកអូដាវរបស់ខ្ញុំជួយរក្សាទុកឲ្យលោកលោកយកទៅវិញចុះខ្ញុំមិនត្រឹមតែមកយកដាវរបស់ខ្ញុំទៅវិញទេមិនត្រឹមតែដាវតើនៅមានស្អីទៀតបោះស្រីលោកនិយាយស្អីលោកមិនយល់ទេតើតើបាននេះថាម៉េចទៅខិតកោខិតកោចុះលោកអប្រាយយ៉ាងម៉េចនេះដឹកខិតកោចង់សម្រាប់គឺខ្ញុំមិនមែនពុកធុកខ្ញុំទេអីយ៉ាលោកមីកងលោកនិយាយអញ្ចឹងធ្វើឲ្យខ្ញុំល្ងីល្ងើអស់ហើយម៉េចក៏អត់មានគិរិយាការប្រាប់ខ្ញុំអញ្ចឹងកូនចៅលោកស្លាប់អត់ទៅហើយមួយជិះគ្មាននរណាមរិការប្រាប់លោកហើយលោកមីកងជាខ្ញុំកាន់តែល្ងីល្ងើមែនទែនហើយកាប់ពិតលោកយល់ច្បាស់ខ្ញុំមិនសម្លាប់លោកគឺមិនចង់ឲ្យពុកធោះខ្ញុំយល់ឃើញថាយើងទៅពីអ្នកឈ្លោះគ្នាធ្វើឲ្យគាត់ឈឺចិត្តខ្ញុំទុកជីវិតលោកសិនចុះបើសិនជាមានលើកក្រោយទៀតខ្ញុំនឹងលើកឲ្យលោកដាច់ខាត
ដោះទៅដោះទៅមិនក៏ចិត្តទលាញម្ល៉េះត្រូវហើយដោះទៅក្រែងលោកថាលោកមានដើមទ្រូងឫកពីជាកូនប្រុសហេត្រូវចិត្តដោះធ្វើស្អីមើលទៅមិនដោះទីអាយ៉ាលោកធ្វើស្អីហ្នឹងខ្ញុំលើកស្រីស្រីថាសំបីតែពេកគេក៏លោកសេកខោពេកអាវដែរឲ្យខ្ញុំមើលមើលតើយ៉ាងម៉េចហ្នឹងតើមានដោះស្នៃមាត់ឬក៏បង្គួយស្អីឲ្យទាំងអស់គ្នាគេមើលមើលនឹងនឹងនិយាយប្រាប់ប្រាស់អីហ្នឹងខ្ញុំខ្លាចដើមទ្រូងខ្ញុំដែលមានឫកពីជាកូនប្រុសក្រោយពេលពួកនាងឃើញហើយពួកនាងមិនអាចទប់ចិត្តបានហើយតាមចលនាខ្ញុំខ្ញុំមិនវិវោហើយមនុស្សប្រុសខ្ញុំឃើញច្រើនហើយតែមិនដែលបានជួបអ្នកណាដែលធ្វើឲ្យខ្ញុំរំភើបចិត្តសោះនេះគ្រីក៏ដាំទួងលោកមានដាក់មីឲ្យខ្ញុំមើលមើលឲ្យខ្ញុំមើលមើលមិនបានទេខ្ញុំមើលមើលមិនក៏នាងចេះតែចង់មើលដាំទួងគេអញ្ចឹងនាងចង់ធ្វើយ៉ាងម៉េចក៏បានដែរខ្ញុំមិនឲ្យនាងដោះឲ្យខ្ញុំទេអីយ៉ាមិនក៏ល្ងងខ្លាំងម្ល៉េះលោកស្មានតែពួកខ្ញុំតែការលោកមែនហើយទុកលោកជាអ្នកមានគុណនេះអ្នកណាចង់ឃើញលោកដោះកាចោលអស់នោះអេអឡែងចេះចុះណែយើងលេងប៉ាស៊ីសុំតៃចំពោះអ្នកដែលចាញ់គឺតែតែដោះខោដោះអាវដោះរហូតដល់តែអស់តែហ៊ានទេខ្ញុំខ្ញុំលេងតែលេងតែកុំសំញាំពេកបានលេងឡើងតែបានលេងក៏លេងយើងមិនទឹកនឹងថាអ្នកណាឈ្នះចាញ់ទីខ្ញុំផ្ដោតស្លាប់អីម៉ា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 ប៉ាយិនសុងប៉ាយិនសុងប៉ាយិនសុងចាញ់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 ខាងទៅដោះតែទៅដោះតែលោកម្ចាស់លោកម្ចាស់និយាយសំខាន់លើក្រៅអញ្ចឹងមកទៀតយើងនេះលោកកំភ្លេចមកទៀតណាលោកម្ចាស់កំភ្លេចណាលោកម្ចាស់អាយ៉ាលោកម្ចាស់ថ្ងៃក្រោយអញ្ចឹងមកទៀតអញ្ចឹងចូលលោកខ្ញុំដូចជាឆ្ងល់ណាស់មនុស្សប្រុសគ្មានការងារធ្វើទេហ៎ខ្មិចក៏ចូលចិត្តមកកន្លែងនេះអញ្ចឹងថ្ងៃក្រោយអញ្ចឹងមកទៀតណារបស់ស៊ីតបងឆ្មាប្រៃបៃតងប៉ស៊ីហើយនឹងគាត់ខ្ចង់កៃលីទេរបស់តែនេះធ្វើខ្ញុំប្រើភ្នែកអស់ទៅហើយស្រឡាញ់វាទេស្រឡាញ់ប្រកាសជាស្រឡាញ់ហើយតែមាននារីណាដែលឃើញគ្រឿងអលង្ការស្អាតដល់ម្លឹងហើយមិនស្រឡាញ់នោះបើស្រឡាញ់គឺប្រសើរហើយដំបងពុកបារម្ភខ្លាចឯងកសែភ្នែកខ្ពស់ពេកមិនពេញចិត្តនឹងរបស់ទាំងនេះខ្ញុំមិនពេញចិត្តទេលោកពូតាមស្នេហ៍លោកពូគឺចង់ឲ្យរបស់ទាំងនេះមកខ្ញុំមែនទេប្រកាសជាអញ្ចឹងហើយដាក់នឹងមុខឯងទៅហើយបើមិនឲ្យឯងទៅឲ្យអ្នកណាទៅវិញអរគុណណាស់អូមិនមែនទេឥឡូវមិនមែនជាពេលបំទានឬក៏ជាថ្ងៃពិសេសអីផងមិនកពូអស់របស់មានតម្លៃច្រើនបែបនេះមកខ្ញុំអេបងហុងអ៊ីមបងដឹងថាហេតុអីទេខ្ញុំគេប្រកាសជាដឹងហើយបងហុងអ៊ីមបើបងដឹងថាហេតុមិនក៏បងមិនប្រាប់ខ្ញុំនេះបងនិយាយទៅតើបងលះបង់អីទេវាមិនហ៊ាននិយាយទេ
ទុកឲ្យពូនិយាយជួសវាចុះរបស់ទាំងអស់នេះគឺជាបណ្ដាការដែលពូរៀបចំជូនឯងបណ្ដាការអ្នកណាថាខ្ញុំរៀបការលោកពូមិនកពូអត់សួរខ្ញុំក៏សត្វតែលើកខ្ញុំឲ្យគេតាមចិត្តអញ្ចឹងខ្ញុំមិនការទេរបស់ទាំងនេះទូលល្អយ៉ាងណាក៏ខ្ញុំមិនយកដែរឯងនេះចរិតដូចឆ្នាំឆ្នាំនឹងឆេវឆាវគឺមិនចេះកែប្រែសោះឯងមិនទាន់ស្ដាប់ពូនិយាយផងក៏ខឹងដល់ថ្នាក់នឹងទៅហើយលោកពូរឿងផ្សេងទៀតខ្ញុំស្បតាមពូតែរឿងរៀបការខ្ញុំតែសម្រេចចិត្តឲ្យខ្លួនឯងតែដោះរឿងមង្គលការកូនចៅនៅក្នុងលោកនេះមួយណាដែលមិនមែនឪពុកម្ដាយជាអ្នកសម្រេចនោះគឺដោយតហុងអៀនអញ្ចឹងពូឲ្យវារៀបការជាមួយឯងឥឡូវនេះឯងឃើញទេវាមិនហ៊ានប្រកែកមួយម៉ាត់ផងថាម៉េចលោកពូមិនតបតែឲ្យខ្ញុំរៀបការថាតែឲ្យបងហុងអៀនរៀបការនឹងមានកូនទៀតឯងគាត់ជាអញ្ចឹងហើយបើមិនអញ្ចឹងទេពូមិននឹងអាចដាក់ចំនួនដល់ច្រើនចំនួនគេនៅចំពោះមុខឯងអញ្ចឹងនោះតែអំណាចទាំងនេះគេជាចំនួនរបស់បងហុងអៀននេះអញ្ចឹងបងហុងអ៊ីនចង់ចូលស្ដីអ្នកណាចំនួននៅចំពោះមុខឯងទៅហើយឯងនិយាយទៅមើលតើគេអាចចូលស្ដីអ្នកណាទៀតបងហុងអ៊ីនសម្ដីលោកពូជាការពិតដែរជាការពិតដែរបងអត់កុហកខ្ញុំទេខ្ញុំកុហកនឹងពីងប៉ុន្តែស្អីរឿងមង្គលការមិនមែនជារឿងលេងសើចទេណាឯងកុំចង់កលាស់សម្ដីឲ្យសោះណាខ្ញុំមិនហ៊ានទេប៉ុន្តែខ្ញុំសង្ឃឹមថាពុកអាចពន្យាមង្គលការនេះមួយជាមង្គលការមួយឆ្នាំតើហេតុអីទៅលុះត្រាតែឯងអាចនិយាយពីមូលហេតុខ្ញុំអាអិនឬមួយក៏ឯងចង់ប្រែកលាស់ខ្ញុំមិនហ៊ានប្រែកលាស់ទេអោះខ្ញុំបានហៅកំណត់បងហុងអ៊ីនគឺចង់ឲ្យលោកពូទុកពេលឲ្យគាត់បានឆ្លើយបន្តិចដើម្បីឲ្យគាត់ប្រមូលផ្ដុំស្មារតីកំចាត់បាក់តុងលីនឲ្យអស់បបាត់ចាស់គ្រោះធំនៅក្នុងចិត្តលោកពូសិនបតបមកតែប្រៀបការជាមួយខ្ញុំដែលស្ងប់ចិត្តស្ងប់អារម្មណ៍មែនទេបងហុងអ៊ីនឆាប់ប្រាប់លោកពូទេត្រឹមបើសិនជាឯងមានចិត្តកតញ្ញូដល់ម្លឹងមែនពុកមិនបង្ខំឯងទៀតទេថ្ងៃដែលពួកឯងរៀបការមួយឆ្នាំក្រោយចាំនិយាយគ្នាទៀតក៏ប៉ុន្តែឥឡូវនេះយើងឲ្យគេទៅរើសថ្ងៃល្អមួយដើម្បីកំណត់ពេលវេលាមង្គលការពួកឯងណាពួកឯងយល់ទេសាច់តែលោកពូជាអ្នកសម្រេចចុះអូហូតើអ្នកណាគេនោះមិនក៏ខ្លាំងម្ល៉េះពិតជាអត់ចាំមែនខ្លាំងមែនអូតើមានរឿងអីនឹងបងតង់ឆេងមែនណោះមិនអញជាអ្នកណាទេបិទទ្វារនេះចោលអញ្ចឹងថ្ងៃក្រោយយើងរស់ស៊ីយ៉ាងម៉េចទៅអ្នកណាអ្នកណាក៏ខ្លាំងម៉េចចេញមកយើងខឹងហើយណាឆាប់ចេញមកភ្លាមចប់ខ្សែទៅមើលនេះដល់ពេលបញ្ចេញថ្មីដៃហើយប្រឹងដៃឡើងខ្សែឡើងប្រឹងដៃឡើងឲ្យទីមើលប្រឹងដៃឡើងណាស់ណាស់ផងលេងហួសហេតុពេកអាយ៉ាខ្ញុំអត់មាននិយាយលេងសើចទេលោកតាមានប្រសាសន៍ថាទេវតាប្រកបភារកិច្ចធំជូនមនុស្សមនុស្សត្រូវតែរត់ដល់ស្អាតខ្សែទីមើលខ្សែលោកគឺជាអ្នកការតាមនេះត្រូវហើយលេងតែបាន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 ខ្ញុំអត់អ្នកបងអ្នកដឹងថាអ្វីហៅថាប្រុសពិតប្រកបចាំមើលណាយ៉ាហេខំប្រឹងតែមើលអ្នកប្រុសមកនេះលឿនអ្នកប្រុសអើយនេះយ៉ាងម៉េចដែរដឹកក្បាត់ខ້ອຍអ្នកទាំងអស់គ្នាសៃសៃហ្នឹងមិនដែរឃើញគេដឹកក្បាត់ខ້ອຍទេហេជិះយ៉ាបានហើយបានហើយក
ំរបោខ្លាំងទេខ្ញុំចាញ់ទៅមើលសិនអាយ៉ាលោកធ្វើស្អីហ្នឹងហ៎មិនក៏លោកធ្វើអ៊ីចឹងប៉ាត់លោកអ៊ីចឹងទៅយើងរកទីស្អីទេហ៎ឆាប់ទៅហៅអ្នកដែលអាចសម្ដែងការមកនិយាយជាមួយយើងហើយបាត់ទៅមើលអ៊ីចឹងទៅពេញហើយលោកនិយាយមិននិយាយពីមូលហេតុសោះចាំមែនហ៎ចាំមែនតាមដឹកចេញទៅមិនបាត់ជិះធ្វើតែមានរឿងអីកើតឡើងលបងតុងឈីងគេមានចេតនាមិនឲ្យពួកយើងរកស៊ីហើយគេមិននិយាយមូលហេតុសោះសុំទោសតើលោកមានរឿងអីជាមួយនឹងជួយយើងឡើងនេះអត់ទេមានកំណុំមិនអត់មានទេបើគ្មានកំណុំឬក៏មានកំណុំហេតុអីក៏មិនជួយសម្រួលគ្នាផងទៅបើសិនជាខ្ញុំរកឃើញមនុស្សដែលខ្ញុំចង់រកនោះខ្ញុំនឹងលើកតោនេះចេញលោករកមនុស្សមែនទេត្រូវហើយអ្នកដែលខ្ញុំចង់រកគឺនៅក្នុងជួយយើងឡើងនេះបានមកតាមខ្ញុំមកបើយើងសឹងអើអូតើខ្ញុំជួបខ្មោចហើយមែននេះមិនក៏ខ្ញុំសួយដល់ម្លឹងឥឡូវលោកស្រាប់តែខោអាមួយចន់ប៉ុណ្ណោះតើលោកស្រាប់មួយណាបានហ៊ានលេងហ៊ានចាញ់ដោះក៏ដោះដែរហ៎អាយ៉ាលោកគេជាមនុស្សប្រុសព្រមតែអាចក្នុងតាមមនុស្សស្រីលោកមិនចេះខ្មាស់គេទេគេតាំងតែទុកចាំចំណីគេបានពុកលឿនជាមិនដែរទេតាទុកណៃណាទុកណៃណាឆាប់ចេញមកមិនគួរមិនគេនោះមកចាំចំណីគេទេអីអ្នកតែគេរត់នោះគឺលោកឯងអីមិនក៏លោកភ័យម្លេះលោកធ្វើស្អីនឹងកុំសួរច្រើនពេកខ្ញុំត្រូវទៅពុតសិនបើយ៉ាងទីនកុំប្រាប់ថាខ្ញុំនៅទីនេះឲ្យសោះមានតែពួកនាងទេមានមនុស្សស្អីទេបបអោខ្ញុំនៅទីនេះផឹកស្រាមិនបានទេខែនេះក៏ចាប់បាច់នាងមនុស្សប្រុសតែម្នាក់នេះគេចង់ធ្វើអីសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត